ពិធីគម្រប់100ថ្ងៃថ្វាយសម្តេចព្រះបិតាព្រះបរមរតនកោសូមអនុមោទនាសូមផ្សាយមេត្តាធម៌ដើម្បីសម្តេចចង់ទៅកម្មសម្តេចចង់លោកទៅណាវិញណាចាំជំនួសណាចាំជំនួសណាផ្សាយជំនួសចាប់ពេលបុរាណទេម៉ាយាទីតាយាតាYeah.